ថ ba ្ងៃនេះយើងនឹងរៀនអំពីការស្គាល់រាងធរណីមាត្រវិមាត្រ2លំហាត់ទី1នៅផ្ទះកូនត្រូវធ្វើលំហាត់ក្នុងសៀវភៅកូនស្វាឆ្លាតក .3 ទំព័រទី8ដើម្បីធ្វើលំហាត់នេះបានកូនត្រូវមានសៀវភៅលំហាត់ខ្មៅដៃនិងកូលើបើកូនមិនទាន់យល់អំពីរបៀបធ្វើលំហាត់នេះទេកូនអាចសួរម៉ាក់សួរប៉ា បងឬតាយាយក៏បានដែរលំហាត់នេះកូនកូនត្រូវមើលទៅរូបកាផារួចហើយកូនរាប់រូបដែលមានរាងដូចខាងក្រោមនេះរួចកូនបំពេញចំនួននៅក្នុងប្រអប់បន្តមកទៀតកូនផាត់ពัวនៅលើរូបនោះតោះឥឡូវអ្នកគ្រូនឹងបង្ហាញឧទាហរណ៍ឲ្យកូនកូនមើលទាំងអស់គ្នាដើម្បីបំពេញប្រអប់នេះបាន កូនត្រូវរាប់រូបរង្វង់ដែលមាននៅលើក្បាលរបស់យើងតោះឥឡូវកូនរាប់ជាមួយអ្នកគ្រូណ៎រូបរង្វង់គន់ចា៎នេះតោះរាប់ជាមួយអ្នកគ្រូ1 2 3 4 5 6 7 8 9រូបរង្វង់របស់យើងទាំងអស់មានចំនួន 9រួចយើងផាត់ពណ៌ចំណែករូបដែលនៅសល់កូនកូនជាអ្នកបំពេញនៅខ្លួនឯងទៅកូនធ្វើលំហាត់រួចហើយចូលកូនបង្ហាញចម្លើយដល់ម៉ាក់ប៉ាដើម្បីឲ្យគាត់កែលំហាត់នោះបើកូនមិនទាន់មានសៀវភៅលំហាត់ទេកូនអាចប្រាប់ម៉ាក់ប៉ាឲ្យទាញយកពី website របស់ក្រសួងអប់រំយុវជននិងកីឡាឬទិញពីបណ្ណាគារ